យោងតាមបណ្ដាញផ្សាយព័ត៌មានរបស់ប្រទេសរុស្ស៊ីដែលចុះផ្សាយកាលពីថ្ងៃទី21សីហានេះគឺទីក្រុងមូស្គូបានព្រមានជាស្រេចប្រឆាំងនឹងសហរដ្ឋអាមេរិកដែលមហាអំណាចនេះកំពុងតែមានផែនការរៀបចំបញ្ជូនមីស៊ីលបំពាក់ឲ្យយន្តហោះចម្បាំង F-16 ជាមីស៊ីលរយៈចម្ងាយឆ្ងាយដែលទីក្រុងមូស្គូអាងថាវាអាចវិចូលខាងក្នុងនៃទឹកដីរុស្ស៊ីកាលពីថ្ងៃនេះរដ្ឋការរបស់លោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកបានឲ្យដឹងថាមន្ទីរប៉ិនតាហ្គោនកំពុងរៀបចំបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថា James ដែលជាមីស៊ីលបំពាក់ឲ្យ F-16 ទៅឲ្យអ៊ុក្រែនហើយជាគោលដៅដើម្បីអ៊ុក្រែនប្រប្រាស់លើសមរភូមិរបស់អាកាសជាមួយនឹងប្រទេសរុស្ស៊ីតែយ៉ាងណាណែនយោបាយនៅទីក្រុងមូស្គូក៏ដូចជារដ្ឋាភិបាលរបស់អ៊ីមេតក្រមឡាំងបានព្រមានថាសហរដ្ឋអាមេរិកអាចនឹងក្លាយជាគោលដៅនៃការវាយប្រហារដោយលំហអាកាសរបស់រុស្ស៊ីករណីនៃការសម្ស័កដោយសារតែសហរដ្ឋអាមេរិកអ្នកដល់អាវុធបំពាក់ឲ្យយន្តហោះចម្បាំង F-16 ចំនួនរបស់ពួកណាតូនេះហើយមានលទ្ធភាពប្រកាសវាចូលខាងក្នុងនៃទឹកដីរុស្ស៊ីសេគីមីរីណោសដែលជាប្រធានក្រុមនៃសមាជិកសភារបស់ប្រទេសរុស្ស៊ីបានប្រាប់សារព័ត៌មានឡុងដុងឡាវប៊ីស្នីសថាលោកវ្លាឌីមៀរពូទីនបានធ្វើការព្រមានរួចហើយថាសហរដ្ឋអាមេរិកនឹងជួបហានិភ័យបើ F-16បំពាក់ដោយមីស៊ីលរយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកនោះមានបើកការវាយប្រហារចូលក្នុងទឹកដីរបស់រុស្ស៊ីប្រទេសអ៊ុយក្រែនបើទោះយ៉ាងនេះក្តីទើបតែទទួលបានយន្តហោះចម្បាំង F-16 ចំនួន6គ្រឿងប៉ុណ្ណោះពីប្រទេសហូឡង់ប្រទេសចំនួន4សន្យាបញ្ជូន F-16 យន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកនេះគឺប្រទេសហូឡង់ប្រទេសដាណម៉ាកប្រទេសបែលហ្សិកប្រទេសណាប់វ៉េសចំណាយឯប្រទេសក្រិចក៏បានឲ្យដំណេកថាខ្លួនគីនិងលោក F-16 ចំនួន32គ្រឿងទៅឲ្យសហរដ្ឋអាមេរិកវិញជាថ្នូរនឹងការដូរយក F-35 ប៉ុន្តែសហរដ្ឋអាមេរិកពិចារណាថាយន្តហោះចម្បាំងរបស់ក្រិចដែលលក់ឲ្យសហរដ្ឋអាមេរិកនេះគឺអាមេរិកនឹងផ្ទេរទៅឲ្យអ៊ុក្រែនទាំងអស់បើដូច្នេះមាននាំឲ្យអ៊ុក្រែននឹងទទួលបានយន្តហោះចម្បាំង F-16 ពីពួកបច្ចាំប្រទេសពីសមាជិកណាតូលោកកាដតាល់ជិត120គ្រឿងប៉ុន្តែប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសរ៉េស្គីបានថ្លែងថាខ្លួនគេត្រូវការយន្តហោះប្រភេទនេះដល់ទៅ130គ្រឿងទៅ150គ្រឿងយន្តហោះ F-16 វាបំពាក់ដោយគ្រាប់ដីស៊ីលប្របានវាបាត់ការវាប្រាក់ដោយទម្លាក់គ្រាប់បែកក៏បានផងដែរពេលវាហំរំរំនោះវាអាចបំពាក់គ្រាប់ដីស៊ីលបានចំនួន6គ្រាប់និងបើកការទម្លាក់គ្រាប់បែកបានទីផងសហរដ្ឋអាមេរិកជាប្រទេសផលិត F-16លក់ចេញទៅក្រៅប្រទេសនិងប្រប្រាក់ក្នុងប្រទេសរបស់ខ្លួនផងដែរដីស៊ីលចំនួនរបស់សហរដ្ឋអាមេរិកទៅសម្រាប់ F-16 នោះជាប្រភេទដីស៊ីលរយៈចម្ងាយឆ្ងាយតែគេហៅថា Jam បើតាមសេចក្តីរាយការណ៍ឲ្យដឹងថាដីស៊ីលកំពុងតែដាក់ទៅការប្រតិអ៊ុយក្រែនហើយដែលឆ្លងកាត់ការដឹកជញ្ជូនពីសហរដ្ឋអាមេរិកយន្តហោះ F-16ដែលទើបទៅដល់ដៃអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដានោះត្រូវបានរាយការណ៍មកថាវាបានហោះហើរលើលំហអាកាសនៃសមរភូមិរបស់ខ្លួនខ្លះៗទៅហើយប៉ុន្តែมันទាន់មានថា F-16នោះវាបើកការវាប្រាដែលបាញ់មីស៊ីលទៅលើទីតាំងរបស់រុស្ស៊ីនោះទីសេចក្តីរាយការណ៍បានថាវាបានហោះហើរលើលំហអាកាសនៃសមរភូមិភាគខាងត្បូងនិងភាគខាងកើតដែលមើលទៅដូចជាការចាប់ផ្ដើមធ្វើការសមយុទ្ធរបស់អ្នកបើកបរជនជាតិអ៊ុយក្រែនអ៊ុយក្រែនប្រកាសថាខ្លួនគីនៅ
មានចម្រិតខ្សោយក្នុងការប្រើប្រាស់ App ដ៏ប្រមូលនេះអូក្រែនទាមទារឲ្យសហរដ្ឋអាមេរិកនិងអ្នកបើកបរ App ដ៏ប្រមូលដែលចូលនិវត្តន៍នោះអាចមកបំពេញបេសកកម្មរបស់ខ្លួនដោយជាអ្នកបើកបរ App ដ៏ប្រមូលពេលដែល App ដ៏ប្រមូលមានចំនួនច្រើនឡើងដែលពួកបច្ចេកប្រទេសផ្ដល់ឲ្យអ៊ុយក្រែននឹងការស្នើសុំរបស់ប្រធានាធិបតីអ៊ុយក្រែនវឡូឌីវីស្លែនស្គីដែលចង់បានអ្នកបើកបរ App ដ៏ប្រមូលជនជាតិអាមេរិកបើទោះជាចូលនិវត្តន៍រាយនោះគឺអាចមកប្រើប្រាស់ App ដ៏ប្រមូលរបស់អ៊ុយក្រែនបានហើយស្របពេលដែរសមាជិកសភារបស់អាមេរិកមួយចំនួនក៏យល់ស្របនឹងសំណើរបស់លោកស្លែនស្គីផងដែរគេមិនដឹងថាទីក្រុងមូស្គូនឹងប្រតិកម្មយ៉ាងណានោះទេបើអ្នកបើកបរជនហោះចម្បាំង App ដ៏ប្រមូលជនជាតិអាមេរិកនោះអាចនឹងជួយបើកបរ App ប្រមយជាមួយរបស់អ៊ុយក្រែនតាគេថាសហរដ្ឋអាមេរិកនឹងមិនបញ្ជូនពួកគេក្នុងក្របខ័ណ្ឌនៃកងទ័ពអាមេរិកនោះទេលើកលែងតែករណីពួកគេស្ម័គ្រចិត្តតែប៉ុណ្ណោះបើនិយាយពីរុស្ស៊ីព្រមមានប្រឆាំងនឹងពួកបច្ចេកប្រទេសនោះគឺព្រមមានជាញឹកញាប់ណាស់ទៅហើយតាំងពីដាក់ដំបូងតែពួកបច្ចេកប្រទេសបញ្ជូនរកក្រោះឬពីតែកំភ្លើងធំទៅឲ្យកងទ័ពអ៊ុយក្រែនទីក្រុងមូស្គូតែងតែព្រមមានពីការវាយប្រហារទៅលើកូតាជីច្រើននៃពួកបច្ចេកប្រទេសនោះបាទទូជាពួកក្រុមប្រចាំប្រទេសនោះជាសមាជិកនៃអង្គការយុធនាតូក៏ដោយមានពេលខ្លះមាននាំនៃទីក្រុងមូស្គូដូចជាអតីតប្រធានាធិបតីឌីមីទ្រីមេតវ៉េនឌីវគេដោនបានប្រមានរដ្ឋបញ្ញក្បាក្របនុគ្លីអ៊ែរទៅលើប្រទេសទាំងឡាយណាដែលផ្ដល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនទីបំផុតសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសសមាជិកអង្គការ NATO នៅតែបញ្ជូនអាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនមានដូចជាក្របមីស៊ីលអាតាប់ក្របមីស៊ីលស្ទមសាដូជាដើមក្របមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកក្របមីស៊ីលស្ទមសាដូជំនួយរបស់អង់គ្លេសនិងប្រទេសបារាំងត្រូវបានអ៊ុយក្រែនបើកការវាយប្រហារចូលខាងក្នុងទីតាំងរបស់រុស្ស៊ីរុទ្ធហើយបតែលនេះសារដ្ឋអាមេរិកនៅពួកប្រចាំប្រទេសជាច្រើនទៀតបានសម្រេចផ្តល់រហូតដល់ប្រព័ន្ធការពារដានកាសប៉ាត្រីយូតជាអាវុធទំនើបបំផុតផលិតនៅសារដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនផងដែររុស្ស៊ីក៏បានប្រតិកម្មផងដែរចំពោះការផ្តល់ប្រព័ន្ធមីស៊ីលការពារដានកាសទៅឲ្យអ៊ុយក្រែននេះតែរុស្ស៊ីអ៊ីសកេតឃើញថាបានធ្វើការព្រមានសារដ្ឋអាមេរិកនិងក្រុមសមាជិក NATO យ៉ាងធ្ងន់ធ្ងរប៉ុន្តែមិនទាន់ឃើញទីក្រុងមូស្គូបើកការវាយប្រហារទៅលើទីតាំងណាមួយរបស់សមាជិកអង្គការ NATO រដ្ឋប្រទេសនៅអឺរ៉ុបជាសម្ព័ន្ធភាពរបស់ទីក្រុងមូស្គូដែលប្រជុំនួយយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនដូចទីករណីដែរមានការព្រមានពីមន្ត្រីចុងខ្ពស់របស់ទីក្រុងមូស្គូថាបើអាមេរិកបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថាចាំបំពាក់ឲ្យ F-16 ហើយអ៊ុយក្រែនបើការវាប្រាជ្ញខាងក្នុងទឹកដីរបស់រុស្ស៊ីគឺរុស្ស៊ីនឹងធ្វើការសំសាក់ទៅវាប្រាលើកូដៅរបស់សហរដ្ឋអាមេរិកនោះក៏គេក៏ប៉ុន្តែសម្លឹងតតើរុស្ស៊ីអាចបើការវាប្រាលើកូដៅត្រង់ទៅលើទឹកដីសហរដ្ឋអាមេរិកឬក៏វាប្រាទៅលើផលប្រយោជន៍របស់អាមេរិកនៅក្នុងទឹកដីប្រទេសអ៊ុយក្រែនគឺចាំណាស់នោះប្រសិនបើរុស្ស៊ីវាប្រាដៃបាញ់ឥសីលទៅលើកូដៅនៃផលប្រយោជន៍អាមេរិកដូចជាស្ថានទូតអាមេរិកនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនវាមិនមែនជាការសំសឹកដោយផ្ទាល់នោះទេហើយទំនងនឹងមិនបខំឲ្យសហរដ្ឋអាមេរិកប្រតិកម្មវិញនោះទេព្រោះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺវាធ្លាក់ក្នុងសមរភូមិទៅហើយនោះហើយស្ថានទូតអាមេរិកនិងស្ថានទូតរបស់ពួកប្រចាំប្រទេសក្តីវាស្ថិតជាគោលដៅដែលងាយរងការវាយប្រហារដោយក្របពីសៀររបស់រុស្ស៊ីអ្នកសិក្សាអ្នកវិភាគប្រមាណថាប្រសិនបើរុស្ស៊ីបើកការវាយប្រហារ
ក្នុងទម្រង់សាមសាក់វាប្រើទៅលើគោលដៅនៃផលប្រយោជន៍របស់អាមេរិកឬផលប្រយោជន៍នៃប្រទេសសមាជិក NATO មិនមែនវាប្រើទៅលើគោលដៅនៃខាងក្នុងនៃប្រទេសអ៊ុក្រែននោះបើជាវាប្រើទៅលើទីតាំងនៃលើប្រទេសផ្សេងផ្សេងទៀតនៅអឺរ៉ុបខាងកើតក៏វាអាចទាញទៅរកសង្គ្រាមរបស់ពួកប្រជាប្រទេសនិងអ៊ីក្រុងមូស្គូផងដែរចាំមិនចាំវានឹងទាញទៅរកសង្គ្រាម NATO និងរុស្ស៊ីដែល NATO នៅពេលនេះដឹកនាំដោយសហរដ្ឋអាមេរិកហើយមាន32ប្រទេសនៅវិភាគមកថារុស្ស៊ីទំនងមិនធ្វើការវាប្រាទៅលើទីតាំងជីច្រុនរបស់ពួកប្រជាប្រទេសរបស់សហរដ្ឋអាមេរិកនៅលើទឹកដីនៅអឺរ៉ុបនោះទីព្រោះថារុស្ស៊ីក៏អាចបារម្ភពីការផ្ទុះសង្គ្រាមជាមួយនឹង NATO ផងដែរ